ទុក្ខព្រោះបញ្ហាគូក្រងជីវិតព្រោះស្រឡាញ់គេមិនបានសម្រេចមានឧបសគ្គឬរោគអ្នកត្រូវចិត្តមិនបានឬក៏បានមនុស្សមិនល្អត្រូវមានសទ្ធាក្នុងរឿងកម្មផលអ្វីៗមិនមែនអត់ហេតុនោះទេនឹងត្រូវរឹងប៉ឹងឲ្យបានជាទីពឹងនៃខ្លួនមានគូឬអត់គូមិនតាក់ទងនឹងសេចក្តីសុខឡើយសេចក្តីសុខនៅត្រង់ថាតើជីវិតឥឡូវនេះដូចម្តេចត្រូវឲ្យប្រព្រឹត្តទៅតាមយ៉ាងណាគឺនៅលើបញ្ញាប្រើជីវិតជាស្ដីឲ្យសម្រេចបាននៅការសុខចិត្ត7ទុកព្រោះសង្ឃឹមលើគេខ្លាំងពេកគឺជារឿងដែលគិតដល់ខ្លួនឯងខ្លាំងពេកផងដែរទៅខ្លួនឯងនេះត្រូវសង្ឃឹមលើអ្នកដតីឲ្យខកចិត្តត្រូវឲ្យយល់ថាមនុស្សយើងកម្មផលរៀងខ្លួនអធិស្ឋានក៏រៀងខ្លួនទាំងការគិតតែពីខ្លួនឯងក៏រឹតតែចម្រើនខ្លាំងទៀតដូច្នេះតើអ្នកណាគេមកផ្គប់ឲ្យត្រូវចិត្តយើងគ្រប់រឿងនោះទោះបីយើងវិញក៏អញ្ចឹងដែរទៅផ្គប់ចិត្តអ្នកណាបានសពគ្រប់ទៅសំបីតែរឿងខ្លះផ្គប់ខ្លួនឯងមិនទាំងបានផងចាំបាច់ពោលថ្មីដល់អ្នកដតីដែលម្នាក់ជួយតែខ្លួនឯងមិនទាំងរួចផងនោះ8ទុកព្រោះយកតាមតែចិត្តខ្លួនឯងគិតថាខ្លួនឯងពូកែជាងគេឲ្យសេចក្តីសំខាន់ដល់ខ្លួនឯងពេកគ្រប់គ្រងការប្រព្រឹត្តចរិតអធិស្ឋាននៃអ្នកដតីគិតថាគេត្រូវតែធ្វើយ៉ាងនេះយ៉ាងនេះដល់ខ្លួនត្រូវចែកឲ្យច្បាស់ថាខ្លួនយើងសំខាន់សម្រាប់ខ្លួនឯងណាស់ក្នុងការជួយខ្លួនឯងតែកុំឲ្យសេចក្តីសំខាន់ខ្លួនយើងទៅលើអ្នកដតីពេកវាអាចជាទួមានះពិចារណាភាពជាក់ស្ដែងនៃខ្លួនឯងធ្វើអ្វីមានត្រូវក៏មានខុសស្ថិតក្នុងភាពជាមនុស្សធម្មតាដូច្នេះត្រូវចេះស្ដាប់គេផងកុំចង់តែនិយាយឲ្យគេស្ដាប់នោះ9ទុកព្រោះភ័យខ្លាចចាស់ខ្លាចធម្មតាធัวជារឿងស្រវឹងនឹងជីវិតស្រវឹងវ័យស្រវឹងនឹងអវ័យអវ័យព្រោះខ្វះធัวមួយដ៏សំខាន់គឺសតិត្រូវពិចារណាធម្មតាធัวជាធម្មជាតិថែមទាំងជាមេរៀននៅក្នុងសัพเพធម្មាអនត្តានិងសัพเพធម្មានិលังអភិនិវេសាយាតិទៀតផងចម្រើនវិបស្សនាឲ្យច្បាស់ថាទាំងអស់នោះគឺមិនមែនយើងជាអ្នកសាងឡើយដូច្នេះអ្វីដែលយើងមិនបានធ្វើទេត្រូវក្លាហានឡើងត្រូវកុំខ្លាចត្រូវតែតវ៉ាឲ្យដល់ទីបំផុតគឺឈ្នះទុក្ខ10ទុក្ខព្រោះប្រកាន់អត្តាទូខ្លួនអញដោះស្រាយសេចក្តីទុក្ខបែបណាក៏គ្រាន់តែបានមួយគ្រាប៉ុណ្ណោះដំណោះស្រាយខ្លះរឹតតែបន្ថែមបញ្ហាទៀតផងព្រោះអត្តានុទិដ្ឋិនេះឯងត្រូវឲ្យច្បាស់ដោយវិបស្សនាថាវិញ្ញាណធាតុគឺជាលោកនៃការរស់នៅនេះជាសង្ខារលោកត្រូវឲ្យយល់ឡើងថាមនុស្សយើងដែលបង្អួតខ្លួនសប្តាហ៍ថ្ងៃនេះតើយកអ្វីមកបង្អួតថាជាតួខ្លួនឬថាជារបស់ខ្លួនតើប្រកាន់អ្វីថាជាអញក្រៅអំពីខណ្ឌ5